ដែលនៅក្នុងនោះមានអ្នកស្លាប់ជាង20,900នាក់នេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រតាមដានការរីករាលដាលជំងឺកូវីដ-19នៅក្នុងប្រទេសដែលជាសមាជិកអាស៊ានដែលគិតត្រឹមម៉ោង 8 ព្រឹកថ្ងៃទី 22 ខែតុលាឆ្នាំ 2021 ប្រទេសដែលជាសមាជិកអាស៊ានមានអ្នកឆ្លងជំងឺកូវីដ-19កើនដល់ជាង12លាន 600នាក់ដែលនៅក្នុងនោះមានអ្នកស្លាប់ជាង 25,400នាក់នេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រតាមដានការរីករាលដាលជំងឺកូវីដ-19លើពិភពល
នួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់ 12,907,155 នាក់ក្នុងនោះមានអ្នកស្លាប់ចំនួន 274,214 នាក់ផងដែរនេះបើតាមទិន្នន័យពីគេហទំព័រតាមដានការរីករាលដាលជំងឺ COVID-19 លើពិភពលោក Worldometer ឥណ្ឌូនេស៊ីនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺ COVID-19 ច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសហ្វីលីពីននិងម៉ាឡេស៊ីខាងក្រោមនេះជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺ COVID-19 នៅក្នុងប្រទេសអាស៊ានគិតត្រឹមព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2021ឥណ្ឌូនេស៊ីឆ្លងចំនួន 4,237,834 នាក់ស្លាប់ 143,120 នាក់ហ្វីលីពីនឆ្លងចំនួន 2,074,111 នាក់ស្លាប់ 41,237 នាក់ម៉ាឡេស៊ីឆ្លងចំនួន 2,413,592 នាក់ស្លាប់ 28,234 នាក់ថៃឆ្លងចំនួន 1,082,579 នាក់ស្លាប់ 18,559 នាក់វៀតណាមឆ្លងចំនួន 807,537,537 នាក់ស្លាប់ 21,487 នាក់មីយ៉ាន់ម៉ាឆ្លងចំនួន 491,584 នាក់ស្លាប់ 18,465 នាក់សិង្ហបុរីឆ្លងចំនួន 162,026 នាក់ស្លាប់ 280 នាក់កម្ពុជាឆ្លងចំនួន 117,352 នាក់ស្លាប់ 2,704 នាក់ឡាវឆ្លងចំនួន 33,998 នាក់ស្លាប់ 49 នាក់និងចុងក្រោយគឺប្រទេសប្រ៊ុយណេឆ្លងចំនួន 11,542 នាក់ស្លាប់ 79 នាក់កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ